ៃមានជំនួយពីម៉ែពុកអញ្ចឹងពេលងុយទឹកម៉ែគាត់ជួយងុយពេលខ្លះគាត់ជួយពេលកោសក់អញ្ចឹងហើយនឹងពេលស្លៀកពាក់ក្អាវទៅសាលារៀនក៏ម៉ែគាត់ជួយពាក់ឲ្យព្រោះថាអាវមានលាវអញ្ចេះគឺខ្ញុំមិនអាចដាក់លាវបានទេហើយដូច្នេះខ្ញុំក៏ឲ្យម៉ែជួយដាក់លាវឲ្យហើយនឹងសិតសក់អញ្ចឹងឲ្យករុណនៅរងថ្ងៃនេះផលវិបាកគឺបំលាស់ទីព្រោះកន្លែងខ្លះអញ្ចឹងមានភពអញ្ចឹងមិនអាចទៅបានដល់ខ្លួនឯងរងថ្ងៃឲ្យពេលទៅសាលាអញ្ចឹងប្អូនក៏ដុកកាលពីថ្នាក់ទី1រហូតដល់ទី8ម៉ែក៏ជូនរហូតតែដល់ពេលត្រឹមទី9ហ្នឹងប្អូនពេញកម្លាំងក៏ឲ្យប្អូនដុបវិញម្ដងបាទពេលទៅដល់សាលាការរៀនសូត្រគឺអត់មានបញ្ហាខ្លាំងទេបងព្រោះលោកគ្រូអ្នកគ្រូនិងមិត្តភ័ក្ដិគ្រប់គ្នាគាត់អត់មានការរើសអើងហើយគាត់តែងតែជួយនិងលើកទឹកចិត្តប្អូនជានិច្ចអត់មានក្នុងការរិះគន់ឬក៏ចំអកឡកលើយពីអ្នកដែលនៅជុំវិញខ្លួនហ្នឹងគាត់តែងតែជួយទោះបីជាមានកន្លែងខ្លះជួបឧបសគ្គអញ្ចឹងមិត្តភ័ក្ដិគាត់ក៏ជួយយកអាសាយើងជួយរៀបចំកតាបហើយនឹងជួយលើកលើតុកឡើងលើតុកប៉ុន្តែពេលខ្លះខ្ញុំឡើងបានហើយខ្លះទៀតឡើងមកបានគាត់ក៏ជួយលើកឡើងទៅកន្លែងណាដែលឆ្ងាយឆ្ងាយពួកគាត់អ៊ីវខ្ញុំទៅទៀតកាលពេលទៅប្រឡងគឺព្រឹកឡើងនឹងបញ្ញាបញ្ញាភ័យពេលជិះម៉ូតូទៅមានអារម្មណ៍ភ័យផងអោផងហើយចេញចង់ចេញទឹកភ្នែកម្ដងដែរតែទប់អារម្មណ៍ហើយដល់ពេលទៅដល់ក្នុងសាលាមានអារម្មណ៍ភ័យតែខំទប់អារម្មណ៍មែនតែនដល់ពេលចែកញាសាមកបានលែងភ័យលែងមានអារម្មណ៍ភ័យទៀតក៏ទប់អារម្មណ៍បានក៏ទៅសេញាសាអញ្ចឹងទៅវិញហើយមុនពេលដែលចេញលទ្ធផលពេលដែលមិនទាន់បានប្រឡងអញ្ចឹងនិយាយពីមិនទាន់បានប្រឡងមុនគឺរំពឹងទុកដល់ត្រឹម B តែដល់ពេលប្រឡងហើយមានកន្លែងខ្លះធ្វើត្រូវធ្វើខុសអញ្ចឹងក៏រំពឹងត្រឹម C ហើយនឹង D វិញលទ្ធផលគឺពេញចិត្តនឹងលទ្ធផលដែលបាននិទេស D នេះគឺសុវ័យចិត្តដល់ពេលដែលមិនទាន់បានទៅមើលឈ្មោះគឺមានអារម្មណ៍ថាក្តុកក្តួលហើយភ័យខ្លាចធ្លាក់អញ្ចឹងខ្លាចចេញលទ្ធផលមកអត់ដូចនៅបំណងដល់ពេលឃើញលទ្ធផលពេលដំបូងរៀបថាទៅហើយតែមិត្តភក្តិគាត់ទៅមើលមុនរួចក៏គាត់ចូលទៅមើលឲ្យហើយក៏គាត់ប្រាប់ថាដងបាននិទេសដេហើយគាត់ទៅលឺភ្លាមអសប្បាយចិត្តខ្លាំងចង់ចេញទឹកភ្នែកទៀតបាទនៅថ្ងៃអនាគតខ្ញុំបាទចង់ខ្លាចជាអ្នក IT ម្នាក់ដ៏ជំនាញហើយនៅពេលដែលចប់ថ្នាក់ទី12នេះខ្ញុំបាទចង់ទៅរៀនតខាង IT ហើយខ្ញុំបាទសូមអំពាវនាវដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលហើយនឹងចង្វាយខេត្តជួយផ្ដល់នៅអាហារូបករណ៍ដល់រូបខ្ញុំបាទដើម្បីបន្តទៅរៀននៅមហាវិទ្យាល័យដើម្បីសម្រេចនៅក្តីបំណងដែលខ្ញុំបាទចង់បន្តការសិក្សាបន្តទៀតទីរៀនឲ្យចប់ហើយលោកភាព